ជនសរសៃជាមុខសញ្ញាជួយដោះគ្រឿងញៀនដល់សកម្មម្នាក់នៅក្នុងក្រុងសេរីសុផាន់ជនសរសៃជាមុខសញ្ញាជួយដោះគ្រឿងញៀនដល់សកម្មក្នុងក្រុងសេរីសុផាន់ត្រូវបានសមាជិកប្រឆាំងបដិមើលគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យសហការជាមួយនឹងអធិការក្រុងសេរីសុផាន់ឃាត់ខ្លួនរួមជាមួយនឹងគ្រឿងញៀនជាច្រើនប្រភេទកាលពីយប់ថ្ងៃទី26ខែវិច្ឆិកាម្សិលមិញនៅចំណុចខ្លោងទ្វារវត្តកងវាភូមិពងរោសង្កាត់
ដោយអនុវត្តតាមផែនការរបស់លោកអាត់ខេមស្នងការនគរបាលខេត្តបន្ទាយមានជ័យឯដឹងថាដោយអនុវត្តតាមផែនការរបស់លោកអាត់ខេមស្នងការនគរបាលខេត្តបន្ទាយមានជ័យកំពុងរបស់លោកបានសហការស្រាវជ្រាវរហូតឈានទៅដល់ឃាត់ខ្លួនជនសង្ស័យឈ្មោះទូចសុធាហៅយ៉ាវភេទប្រុសអាយុ26 ឆ្នាំទីលំនៅភូមិសង្កាត់អូអំបិលក្រុងសរៃសភ័ណ្ឌ ជនសង្ស័យរូបនេះគឺជាមុខសញ្ញាសកម្មដែលតែងទៅធ្វើសកម្មភាពជួញដូរគ្រឿងញៀនពិសេសគឺឡើងទៅទិញគ្រឿងញៀននៅចំណុចភូមិអកៈនិងភូមិតាម៉ាអំឡុងការបង្ក្រាបបានដកហូតវត្ថុតាងរួមមានគ្រឿងញៀនប្រភេទម៉ាទឹកកកចំនួន3ថង់ថ្នាំគ្រាប់ចំនួន30គ្រាប់ថង់សម្រាប់ច្រកថ្នាំញៀនចំនួន16ថង់ស្លាបព្រាចំនួន1និងទូរស័ព្ទដៃ1គ្រឿង ក្រោយខាត់ខ្លួនជនសង្ស័យត្រូវបានសមត្ថកិច្ចបញ្ជូនមកការិយាល័យជំនាញដើម្បីស្រាវជ្រាវរកជនពាក់ព័ន្ធនៅពីក្រោយខ្នង។